សូមក្រាបថ្លែងបង្គំប្រជាជនគ្រប់ប្រអងជំរាបសួរអស់លោកលោកស្រីដែលកំពុងតាមដានការផ្សាយរបស់សម្លេងកម្ពុជាក្រមជាទីគោរពអានខ្ញុំបាទវិឈូនសហការីសម្លេងកម្ពុជាក្រមបានមកដល់សាលាមហាវិទ្យាល័យចូឡាលង្កន់រាជវិទ្យាដែលស្ថិតនៅក្នុងខេត្តអយុធ្យាគោលបំណងមកទីនេះគឺដើម្បីមកតាមដានពិនិត្យមើលអំពីស្ថានភាពសិក្សារបស់សមណនិស្សិតខ្មែរកម្ពុជាក្រមដែលនិមន្តមកសិក្សាទីនេះយ៉ាងច្រើនអង្គនិងរូបហើយថ្ងៃនេះគឺសម្លេងកម្ពុជាក្រមមានមោទនភាពយ៉ាងខ្លាំងដែលបានជួបបដិជនលឹមរវីដែលជាប្រធានមូលនិធិពុទ្ធិកសិក្សាខ្មែរថេរវាទគឺសមណនិស្សិតនិមន្តមកពីកម្ពុជាក្រមដើម្បីចង់ដឹងអំពីស្ថានភាពសិក្សារបស់ព្រះអង្គនិងបដិជននិងសមណនិស្សិតដទៃទៀតដែលកំពុងសិក្សានៅទីនេះហើយដូច្នេះសូមបដិជនអស់លោកលោកស្រីតាមដានការសម្ភាសរវាងខ្ញុំបាទជាមួយនឹងបដិជនលឹមរវីដូចតទៅបាទខ្ញុំកណ្ដាលសូមថ្វាយបង្គំប្រតិភូគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនទាំងអស់ដែលកំពុងមើលតាមដានការផ្សាយរបស់សម្ដែងកម្ពុជាក្រមជាគ្រប់ប្រការថ្ងៃនេះខ្ញុំបាទលីឈូនសហការីសម្ដែងកម្ពុជាក្រមបាទមកដល់សាលាមហាវិទ្យាល័យចូលរួមក៏ដែរចូលមកដែលជាសាលាមួយមានប្រសងផ្នែកកម្ពុជាក្រមនិមន្តមកសិក្សាទីនេះយ៉ាងច្រើនទាំងមានតាំងតែនិស្សិតស្រីក៏មានប្រុសក៏មានជាផងហើយជាមោទនៈថ្ងៃនេះខ្ញុំបាទសរុបទាំងអស់ទាំងសមណនិស្សិតនិស្សិតដែលមកតាំងពីមុនមកដល់ឥឡូវនេះសមាជិកបាល់មូលនិធិនោះនឹងមានប្រមាណប្រហែលក្នុងប្រទេសថៃបាទសមាជិកតាំងពីដើមមកដល់បច្ចុប្បន្នរាប់តាំងចាស់តាំងថ្មីជាង100អង្គតែអង្គខ្លះលោកមានបានចប់លោកមានប្រឡងស្រុកហើយបច្ចុប្បន្ននេះកំពុងនៅ
សិក្សាស្មារតីមាន47អង្គព្រះអង្គ47អង្គនឹងរួមដោយលេខតែសាលាមហាវិទ្យាល័យចុលាលង្កនឹងទេឬមួយក៏គិតទូតាំងប្រទេសថៃបងគឺគិតទូតាំងប្រទេសថៃទាំងដល់147អង្គនឹងរួម47អង្គនឹងរួម47អង្គនឹងរួមបើតាមគិតរួមតាំងពីសមាគមនេះកើតឡើងគឺបានជាង100អង្គណាហើយអង្គខ្លះលោកបានរៀនចប់លោកវិញត្រឡប់ពីស្រុកកំណើតទៀតណាតើព្រះអង្គក្តាប់បានទេរាល់ថ្ងៃហ្នឹងដែលរៀនហ្នឹងថ្នាក់បណ្ឌិតមានប្រមាណព្រះអង្គអនុបណ្ឌិតមានប្រមាណព្រះអង្គហើយបរិញ្ញាហ្នឹងមានប្រមាណព្រះអង្គមែនព្រះអង្គចំណែកថ្នាក់បណ្ឌិតហ្នឹងសពថ្ងៃកំពុងសិក្សាហ្នឹងមាន2ព្រះអង្គថ្នាក់អនុបណ្ឌិតមាន8ព្រះអង្គថ្នាក់បរិញ្ញាមាន33ព្រះអង្គជាសពសពអូព្រះអង្គតើការដែលព្រះអង្គនិមន្តមករៀនហ្នឹងថាវិការចំណាយក្នុងការសិក្សាបងថ្លៃសាលាផងឯផងហ្នឹងគឺណាសួរព្រះអង្គតើវិញតើព្រះអង្គបានថាវិការពីណាមកដើម្បីរៀនបន្តនោះនេះអស់សម្រាប់នេះគឺជាសម្រាប់ពិសេសទៅដល់ណាការនិយាយវិលត្រឡប់ការថ្មាទឹកមកថ្មីថ្មីគឺជាចរិតគឺបានហើយយើងមួយស្រុកអូខេហ្នឹងជាពិសេសគឺនៅបង្កើតតំដងហើយគ្រូតំដងលោកវិញលោកយ៉ាងនេះការនេះគ្រូចាមួយចំនួនអញ្ចឹងហើយគាត់ធ្វើបានប្រកបហើយដល់ពេលមកសិក្សារៀនសូត្រយូរទៅក៏មានផ្លូវនៅកន្លែងយើងនៅអញ្ចឹងណាគាត់ទៅយើងស្ដាប់នៅអញ្ចឹងមានផ្លូវបណ្ដាហើយនឹងយើងទទួលកិច្ចនិមន្តគឺជាសុខមន្តរីយើងជឿសុខមន្តចិត្តនេះក៏ទន្សំពីសំចៃទុកសម្រាប់បងថ្លៃសាលាដោយឡែកព្រះអង្គរៀនអនុបណ្ឌិតតើអនុបណ្ឌិតនឹងក្នុងមួយឆ្នាំព្រះអង្គត្រូវចំណាយប្រមាណសម្រាប់ថ្នាក់អនុបណ្ឌិតនឹងទៅតាមជំនាញចិត្តដូចជាជំនាញរបស់អាត្មានេះក្នុងមួយឆ្នាំរបស់ពីរវគ្គសិក្សាហើយមកវត្តត្រូវបង់មក5,000ទៅ30,000បាទនេះហៅថា25,000ឬមួយក៏30,000 25,000 30,000ស្មើ30,000ស្មើនឹងជាង70,000ដុល្លារ70,000ដុល្លារ800-900ដុល្លារអញ្ចឹងឃើញថាចំនួនថវិកាដែលបង់ថ្លៃរៀននឹងធ្ងន់មែនទែនណានឹងមិនតតគិតថ្លៃដល់ផ្លូវឆាន់ចប់ពីគឺយើងគិតថាថ្លៃសាលាតែម្ដងគឺ3,000រាល់ថ្ងៃហ្នឹងព្រះអង្គគង់នៅវត្តណាដែរឬមួយក៏គង់នៅសាលាហ្នឹងតែម្ដងបច្ចុប្បន្នហ្នឹងថាគង់នៅវត្តក្នុងទីក្រុងបាងកកណាតែពីមុនហ្នឹងគង់នៅយុធ្យាណាហើយបច្ចុប្បន្នហ្នឹងរីទៅនៅបាងកកហើយចម្ងាយផ្លូវពីវត្តព្រះអង្គនិមន្តមកហ្នឹងព្រះអង្គបានអីជិះមកជាសម្រាប់និស្សិតដែលនៅក្នុងបាងកកហ្នឹងជាច្រើនកុំកុំឡានមកទាំងអស់ជួយនេះគឺកុំឡានគេអត់កុំម៉ូតូទេដោយសារម៉ូតូសម្រាប់តែកុំជិតជិតផ្លូវចម្ងាយជិតតែពីទីក្រុងបាងកកមកអយុធ្យាហ្នឹងមានចម្ងាយជាង70គីឡូឯណោះដល់80គីឡូអញ្ចឹងហើយត្រូវការកុំឡានប៉ុន្តែ
មានឡានសាលារៀនគេជួយមកឡានសាលារៀនហ្នឹងគេគិតលុយទេបងឡានសាលារៀនហ្នឹងគេអត់គិតលុយទេបងសម្រាប់និស្សិតគេអត់គិតលុយណាអូបានន័យថាចម្ងាយពីវត្តព្រះអង្គមកសាលាហ្នឹងបើគិតទៅប្រហែលជា70គីឡូព្រះអង្គនិមន្តចុះឡើងរាល់ថ្ងៃឬមួយនិមន្តមកសឹងនៅសាលាតែម្ដងគឺយ៉ាងម៉េចអសម្រាប់ថ្ងៃរៀនទៅប៉ុណ្ណោះបងថ្ងៃខ្លះក៏មកឡានសាលារៀនថ្ងៃខ្លះក៏មកឡានតាក់ស៊ីក៏មកទៅតាមពេលវេលាដែលយើងទៅចាំបាច់មកសាលាអូពេលវេលាណាដែលចាំបាច់មកឡានសាលាបានព្រះអង្គក៏និមន្តតាក់ស៊ីពុតតាក់ស៊ីបើពីតាក់ស៊ីមកមកសាលាព្រះអង្គអស់ប្រមាណថ្លៃប្រមាណបាទដែរតាក់ស៊ីបើពីទីក្រុងបាងកកមកសាលារៀន800បាទតែថ្លៃមកទៅទេថ្លៃមកມັນគឺតាន់គឺថ្លៃវិលតាន់គឺថ្លៃវិលទេអូអញ្ចឹងក៏ម្យ៉ាងដែរដែលគេមាននៅសាលាមានឡានសាលាសម្រាប់ទទួលប៉ុន្តែឡាននឹងចតនៅវត្តឬមួយក៏ចតនៅកណ្ដាលក្រុងឬមួយក៏មិនសម្រាប់ឡាននេះគឺគេមានទីកន្លែងចតនៅក្នុងទីក្រុងបាងកកនៅសនាមហ្លួងមួយនៅខណ្ឌរាជវាំងហ្នឹងណាមានចិត្តរាជវាំងហ្នឹងមួយហើយឡានមួយទៀតចតនៅខាងភាពខាងលេខខាងជើងបងណាណាខ្ញុំអរគុណច្រើនគណៈចង់សួរបន្ថែមថាតើព្រះអង្គនិមន្តបណ្ឌបាតរាល់ថ្ងៃនេះចង្ហាន់គ្រប់ឆាន់ទេសម្រាប់ការនិមន្តបណ្ឌបាតនេះអាត្មាអត់បាននិមន្តបាតរាល់ថ្ងៃទេពីព្រោះថ្ងៃខ្លះប្រមរៀនជាងឲ្យចាប់ក្រមចាប់ក្រមពីសឹងឲ្យរៀបចំហើយសម្រាប់តែចេញផាត់ទីវត្តនោះចំណាយពីមកមកឲ្យបាត់ដល់កន្លែងឡានបាទសាលារៀននេះគេរត់ហើយបាទឡានសាលារៀននេះសាលាជិះហើយថ្ងៃខ្លះអត់បានបាទហើយមួយចាំនឹងសាលាក្នុងសាលាមានចង្ហាន់សម្រាប់ប្រសងមើលនិស្សិតមករៀនឆាន់តែម្ដងបងគុំអរគុណចារាជគុណអស់លោកលោកស្រីបានលឺហើយនៅការខិតខំមកសិក្សារៀនសូត្រប្រសងដែលជាគុណបុត្រខ្មែរក្រមដែលនិមន្តមកពីកម្ពុជាក្រមតែម្ដងព្រះអង្គចេះដោយលែកប្រសងដតីទៀតទៅមានខ្ញុំតាមខ្ញុំកណ្ដាលដឹងថានៅសាលានោះក៏មានកន្លែងស្នាក់នៅដែរអញ្ចឹងប្រសងមានអង្គណាដែលស្នាក់នៅនឹងទេខាងមូលនិធិចំណាត់ពោគឺសម្រាប់សមាជិករបស់មូលនិធិនៅតាមមានអង្គខ្លះលោកវត្តឆ្ងាយទេណាអញ្ចឹងឲ្យតកាធ្វើដំណើរទៅឆ្ងាយអញ្ចឹងហើយលោករកកន្លែងទេវសិទ្ធសម្រាប់ប្រស្នាក់អន្តិវិសហើយពេជ្រសម្រាប់អង្គនោះចិត្តនឹងលោកបអឲ្យវិលត្រឡប់សម្រាប់អង្គឆ្ងាយឆ្ងាយនឹងលោករោពីកន្លែងដោយវត្តផងដោយស្លាប់ផងឲ្យមកស្នាក់នោះរៀបដល់ចុងសប្តាហ៍ដូចជាថ្ងៃសុខឬក៏ថ្ងៃសៅរ៍ជាងលោកវិលត្រឡប់ទៅអញ្ចឹងប្រសងអង្គខ្លះដែលនៅចិត្តលោកមិនបានមកត្រាក់នៅអន្តិវិសិទ្ធនេះទេនៅឆ្ងាយបានស្ដាប់អន្តិវិសិទ្ធតែប្រសងអង្គខ្លះទៀតមកស្ដាប់មកសព្ទាអញ្ចឹងដល់ពេលថ្ងៃសម្រាប់គ្រៀនសៅរ៍អាទិត្យក៏មិនទៅវត្តដល់ចូលមកវិញបានមករៀនទៀតតែទៅព្រះអង្គនៅអន្តិវិសិទ្ធនឹងគេសាលាមានគិតថ្លៃស្នាក់នៅទេឬមួយក៏មិនបងសម្រាប់និស្សិតគឺត្រូវចាយលុយស្នាក់នៅទាំងអស់
គេយកមួយវាក់មួយឆ្នាំគេយកពីរវាក់នេះតវាក់ទី1វាក់ទី2ចឹងហើយមួយវាក់ហ្នឹងត្រូវបងថ្លៃទៅតាមឋានៈដូចជាឋានៈបរិញ្ញាឋានៈអនុបណ្ឌិតឋានៈបណ្ឌិតឋានៈបរិញ្ញាគេយកពីវត្ត5ឋានៈអនុបណ្ឌិតគេយក4000ទៅ5000នេះឋានៈបណ្ឌិតគេយកពិសេសគេយកទៅតាមឋានៈអានេះសម្រាប់នៅសាលារៀនព្រោះឲ្យថ្លៃភ្លើងថ្លៃទឹកដល់លេខទៀតលេខទៀតតែបើសិនជាយើងមានវត្តនៅខាងក្រៅមិនបាច់បង់ថ្លៃទេក៏ប៉ុន្តែបង់ថ្លៃសហ៊ុយដែលមិនចុះឡើងបងៗត្រង់ហើយនឹងបានផ្លូវសម្រាប់បណ្ឌបាតចង្ហាន់ឆាន់អីចឹងខ្លួនព្រះអង្គផ្ដាល់ទៅព្រះអង្គបណ្ឌបាតនឹងអាចសន្សំបានថវិកាសម្រាប់បង់ថ្លៃសាលាខ្លះទេសម្រាប់អាត្មានឹងគឺផ្លូវដែលអាត្មាបណ្ឌបាតគឺក៏សន្សំចាយបានខ្លះដែរបានគ្រប់100%ទេគ្រាន់តែបានដល់20%ក៏នៅបងថ្លៃសាលាហើយថ្លៃសាលានេះពឹងទៅនៅស្រុកជាពិសេសយកយូរហើយគ្រូក្នុងវត្តលោកជំនួយណាគ្រូក្នុងវត្តលោកជំនួយជំនួយនេះគឺមិនជំនួយដល់100%ទេគ្រាន់តែជំនួយខ្លះហើយយកយូរមានអ្នកនាំជួយខ្លះហើយចឹងហើយយើងយកមកតែយើងបែទៅគិតទៅតាមវត្តសិក្សាដែលត្រូវចាយប្រមាណថាក៏បែបាត់បាទចុះសាលាគុនអង្គសាលាគុនមានជួយទេសាលាគុននោះជួយដែរជួយកែឆ្នាំដំបូងដែលអាត្មាទៅមកនោះជួយដំបូងនេះខ្លះហើយសាលាគុនជួយរយឆ្នាំជួយរយឆ្នាំនេះគឺជួយរួមតែម្ដងជួយរួមសមាគមទាំងដងគឺក្នុងមួយឆ្នាំនេះជួយពីមនុស្សជួយ1000ដុល្លារហើយសប្តាហ៍ថ្ងៃនេះបាន1500ជួយឆ្នាំនេះជួយមកសមាគមមិនមែនជួយមកអង្គ1000ទេក៏ជួយមកសមាគមដើម្បីឲ្យស្មាហើយគណៈកម្មការនឹងបែកបន់ដើម្បីជួយជាពិសេសជួយនឹងគឺចាត់ចែងនៅការធ្វើឯកសារដូចជាវីសាហើយសម្រាប់និស្សិតមកថ្មីអញ្ចឹងណាហើយ flow កន្លែងរោនោហើយនិស្សិតណាជួបទុក្ខលំបាកមានការរូបវាអីមិនជាងគឺស្មារតីមកជួយទៅតាមអធិស្ឋានជាមួយគុណមនាសំសួរមួយទៀតតើព្រះអង្គនៅឆ្ងាយហេតុម៉េចក៏ព្រះអង្គមិនរួបវត្តណាចិត្តនៅនឹងទៅស្រួលមិនបាច់បងថ្លៃសរុបច្រើនគឺតាមពិតទៅអាត្មាក៏ធ្លាប់នៅចិត្តនឹងដែរតែវត្តនោះចិត្តមួយចំនួនមានតាំងតែគឺបានន័យថានៅចិត្តនឹងមានដែរវត្តដែរប៉ុន្តែគេអត់អុយនិស្សិតនៅច្រើនទេគេអុយទៅនៅមួយចំនួនណាប៉ុណ្ណោះហើយចឹងហើយនិស្សិតក្នុងសាលារៀននឹងរាប់ប៉ុណ្ណោះប៉ុន្តែបើអុយនៅនិស្សិតនៅតាមនៅចិត្តនេះគឺមិនបានរាល់អង្គទេចឹងហើយជាច្រើននិស្សិតសមាគមនេះទីគឺនៅក្នុងទីក្រុងបាងកកតែម្ដងជាច្រើនហើយសមាជិកមួយចំនួននៅតាមខេត្តដូចជាសមាជិកចាស់មកមុនហើយសកលកន្លែងអញ្ចឹងហើយដល់ពេលលោកថ្មីមកទៅអាត្មាបែងបតហើយជែកលោកផងដែរទៅមុនជាមួយនឹងអង្គចាស់ចាស់អញ្ចឹង
គណៈព្រះអង្គជួបបញ្ហាសុខភាពវិញនៅក្នុងសាលាហ្នឹងពេលដែលព្រះអង្គមានអាពាធអីចឹងអាចមានគ្រូពេទ្យព្យាបាលអីខ្លះទេសម្រាប់ការសុខភាពការរសារសុខភាពគឺពេលយើងអាពាធយើងត្រូវចាយតបខ្លួនព្រោះតែមួយយ៉ាងត្រង់លែងថាការរបបគោលបំណងឆាន់ចប់អញ្ចឹងគឺគេមានមកពីវេលាគេច្បាស់ឡើយអញ្ចឹងហើយការឆាន់ចប់ឲ្យត្រូវតាមពីវេលាព្រោះថាសុខភាពរបស់ក៏ល្អដែរព្រោះអត់សូវមានឃើញអង្គការអភិវឌ្ឍន៍ប្រមាណគណៈទីហោថាដូចជាព្រះអង្គផ្ដាសាយអីអញ្ចឹងអាចមានកលែងសុំឆ្នាំបានឆាន់ទេសម្រាប់អភិវឌ្ឍន៍ស្រាលស្រាលធម្មតានេះគឺមានឆ្នាំគឺមានយកយោមថៃក៏ប្រគិនគឺសម្រាប់ជួយថ្មនេះចឹងហើយយើងចាប់បាយព្រោះទូពេទ្យពីនិស្សិតសុខភាពគណៈគណៈអរគុណច្រើនខ្ញុំគណៈបានដឹងហើយហើយប្រជាជនអលលោកស្រីក៏បានដឹងហើយអំពីស្ថានភាពសិក្សានៅទីនេះលោកខ្ញុំគណៈចង់សួរព្រះអង្គអំពីរឿងចំណាប់អារម្មណ៍វិញតើមូលហេតុអីដែលជំរុញឲ្យនៅឯកម្ពុជាក្រមយើងក៏មានដែរសាលាសកលមហាវិទ្យាល័យឬក៏មានសម្រាប់ប្រសង់រៀនដែរណាតើហេតុម៉េចបានព្រះអង្គមានចំណាប់អារម្មណ៍មករៀននៅប្រទេសថៃសម្រាប់អាត្មាផ្ទាល់គឺពីមុននោះអាត្មាបង្រៀនថ្នាក់ពុទ្ធិកសិក្សានៅទីស្រុកកំណើតគឺមានគោលដៅចង់មករៀននៅថៃហើយគឺចិត្តឃើញរៀនច្បងអញ្ចឹងមករៀននៅថៃហើយចេះច្រើនភាសាហើយមានការយល់ដឹងទូលំទូលាយអញ្ចឹងហើយអាត្មាមានគោលដៅចង់មករៀននៅក្រៅប្រទេសដែរហើយបើក៏បានសួររៀនច្បងក៏លោកបង្ហាញទួយការិយាល័យខេតគឺស្លាប់បានខេតចុះឈ្មោះអីថ្មមួយរៀនវិថៃនេះគឺចំណាប់អារម្មណ៍ត្រង់លេខថាឃើញរៀនច្បងមកមាននោះនេះគឺមានចំណេះដឹងឃើញទូលំទូលាយហើយការយល់ដឹងបានល្អអញ្ចឹងគឺចង់បានហើយចេះច្រើនភាសាជាពិសេសគឺចេះភាសាអង់គ្លេសភាសាថៃអញ្ចឹងហើយអង់គ្លេសជ្រាបពេលអាចចេះភាសាចិនទៀតចឹងហើយឃើញយើងក៏មានបំណងចង់ចេះដូចលោកដែរសម្រាប់ចិត្តមករៀនគឺគុណនិយាយបានបានខ្សែលោកព្រះអង្គដែលព្រះអង្គមករៀនហ្នឹងព្រះអង្គយកផ្នែកមិនមានព្រះអង្គថាព្រះអង្គមានគណៈគណៈសង្គមគណៈសង្គមក្រៅពីគណៈសង្គមព្រះអង្គមានគណៈណាទៀតទេអាត្មាមិនដឹងថាចប់ពីគណៈអាត្មាគណៈនឹងគឺព្រះអង្គយកភាសាអង់គ្លេសទាំងអស់ប្រជាជនបាទគណៈប្រជាជនអស់លោកលោកស្រីភាសាថៃដែលយើងហៅថាផ្នែកផ្នែកហ្នឹងគឺគណៈគណៈនឹងឯងដូចតែយើងហៅថាផ្នែកមនុស្សសាស្ត្រឬផ្នែកសង្គមសាស្ត្រអីចឹងគេហៅគណៈណាដល់ថៃគេហៅគណៈណាអញ្ចឹងអ្នកនៅស្រុកយើងខ្លះអត់ដឹងទេចុះគណៈគណៈនឹងស្អីគឺព្រះអង្គតាមខ្ញុំកណាស្ដាប់ឮទៅការសិក្សានៅក្នុងប្រទេសថៃយើងដឹងហើយថាវិស័យពុទ្ធសាសនានៅប្រទេសថៃ
ជឿនលឿនជាងនៅស្រុកយើងមិនចឹងហើយហើយដល់ការសិក្សាហ្នឹងក៏ឃើញថាមានសន្ទុះដែរអញ្ចឹងបើប្រៀបធៀបទៅនៅកម្ពុជាក្រមយើងមិនថាផ្នែករបស់ណែសមាគមផ្នែករបស់ខ្មែរកម្ពុជាក្រមដែលកំពុងបើកសាលានៅតាមវត្តរាល់ថ្ងៃទេតើបើប្រៀបធៀបក្នុងប្រទេសវិញការសិក្សានៅខាងផ្នែកពុទ្ធសាសន៍ហ្នឹងនៅប្រទេសវៀតណាមនិងនៅថៃហ្នឹងតើថៃមានសន្ទុះជឿនលឿនជាងវៀតណាមទេបងបើតាមថ្មយល់បទពិសោធន៍មកសិក្សានៅថៃ7ឆ្នាំជាជួយឆ្នាំទី7នេះគឺថ្មយល់ឃើញថាការសិក្សានៅយើងមានរបៀបវិន័យច្បាស់លាស់ជាងណាពីប្រថ្មធ្លាប់រៀនតាមវត្តដែររៀន7ជួយ7ឆ្នាំដែរចប់មួយយើងហើយមានបទពិសោធន៍តាមវត្តមួយមួយទៅតាមសមាគមមួយមួយអញ្ចឹងឃើញមានរបៀបវិន័យតាំងតៃជាងនៅថៃនៅថៃគេបែងចែកខាងព្រឹត្តិការណ៍សិក្សាហ្នឹងគឺទៅតាមជំនាញខាងអភិធម្មដែលលេខតោខាងវិបស្សនាដែលលេខតោខាងបាលីដែលលេខតោហើយគឺគេអត់រៀនរួមដូចជាយើងទេហើយចំណែកនៅខាងឯយើងឃើញរឿងមមជាងប៉ុន្តែកម្រិតដែលយើងសិក្សាហ្នឹងគឺយើងសិក្សាអំពីចំណេះដឹងនៃពុទ្ធសាសនាចរន្តជាងបានន័យថាយើងសិក្សាខាងមូលដ្ឋានចរន្តជាងហើយចំណែកគេសិក្សាគេយកត្រៃវាដកចេញយកមកតែម្ដងគឺជាថ្លាស្លាដែលថ្មកំពុងសិក្សាជាងគឺស្លាមកជាឡៃមកជាឡាលោកគាត់គឺគេយកពីទៀតក្រឡឹងគេយកពីត្រៃវាដកគេក្នុងប្រព័ន្ធផ្សាយយកមកបង្រៀនយើងតែម្ដងចំណែកនោះយើងគឺយើងយកទៅផ្នែកណាមួយក្នុងកម្ពីណាមួយអញ្ចឹងជាធៀបជាមកផលីជាងយកមកបង្រៀនហើយដល់នេះគឺបង្រៀនជាទូទៅបងអ្នកគេបង្រៀនទូតោហើយมันចំពោះទៅខាងពុទ្ធសាសនាតែម្យ៉ាងតែគេរៀនគេបែងចែកទៅជា4កណាដូចជាស្លាមហាចូឡានេះគឺគេបែងទៅ4កណាហើយក្នុងមកកណានេះមួយនោះមួយនោះមានជំនាញផ្សេងៗគ្នាទៀតដូចជាកណាពុទ្ធកណាមនុស្សកណាសង្គមហើយកណាគ្រូកណាពុទ្ធនោះសិក្សាអំពីពុទ្ធសាសនាសិក្សាអំពីពុទ្ធសាសនាហើយទស្សនវិជ្ជាមានបត្រាយវាដកជាដើមហើយគណៈមនុស្សនឹងសិក្សាអំពីផ្នែកការរនុក្នុងមនុស្សការងារសង្គមក្នុងសង្គមមនុស្សអីចឹងណាហើយចំណែកគណៈសង្គមគឺការងារសង្គមតែម្ដងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនយោបាយអីចឹងច្បាប់គឺសង្គមហើយចំណែកខាងគណៈគ្រូគឺខាងបង្រៀនខាងធ្វើរៀនទៅកន្លែងទៅជាគ្រូបង្រៀនតែម្ដងអងបើមើលទៅនៅវិទ្យាស្ថានពុទ្ធសាសនានៅឯទីក្រុងព្រះកសីមានបែងចែកដូចជានៅស្រុកថៃជាងមួយដូចនៅទូឡាលង្កនទេនិយាយតែសាលាមហាវិទ្យាល័យទូឡាលង្កនមួយទៀតសម្រាប់វិទ្យាស្ថាននៅព្រះកសីអាត្មាអត់បានទៅសិក្សាទេជាងនេះអាត្មាអត់បានដឹងច្បាស់អំពីទីនេះទេបងជាងនេះអត់អត់ជាឆ្លើយទៅខ្លាំងវាមិនចំសេចក្តីជាងវាស្ដាយដល់ហើយការយល់ច្រឡំអញ្ចឹងប្រជាជនក៏អត់មានធ្លាប់សិក្សានៅមហាវិទ្យាល័យសាលាបាលីនៅប្រទេសតាំងដែរតែអត់គឺនៅខេត្តយើងខេត្តប្រទេសតាំងហ្នឹងអត់តមានមហាវិទ្យាល័យទេមានតែវិទ្យាល័យបាននេះទៅថ្នាក់កម្រិតគេហៅថាថ្នាក់វិទ្យាល័យនេះកម្រិតកម្រិតបាទគេហៅថាថ្នាក់ទី10ទៅ12អញ្ចឹងណាមិនតន់ក្រោយ7ថ្នាក់ទី12ហ្នឹងអត់តមានទេបើតាមមានខាងសកលមានខាងខា
លោកឡាមលោកលូវិញជាងមានតែខាងព្រឹត្តិការក្រុមថ្នាក់ទុតិយភូមិកសោទី3នេះគឺអស់ហើយព្រះអង្គទៅនៅសាលាព្រះអង្គរៀននៅចលលង្កនោះមានចម្រុះជាតិសាសច្រើនទេប្រសងចម្រុះជាតិសាសច្រើនព្រោះសំណួរនេះល្អដែរសម្រាប់បទពិសោធន៍ថ្មមករៀននោះគឺអត់មានចរិតប្រទេសមករៀនមែនទេនៅវិជាប្រទេសឥណ្ឌាប្រទេសចិនបង់ក្លាទេសភូតានហើយភូមាស្រីលង្កាឥណ្ឌូម៉ាឡេអញ្ចឹងណាហើយខាងយុរ៉ុបក៏មករៀនដែរខាងអាមេរិកក៏មករៀនខ្លះដែរអញ្ចឹងហើយសាលានេះគេមានវិសាលអវិស័យពង្រឹងនៅខាងអាពុតិកសិក្សាអូលីសកលលោកទីបានទូស្គាល់ហើយគេដឹងឮក៏គេក៏មកលំដាប់លំដោយទៅដល់ជាសាឲ្យដល់អញ្ចឹងហើយយើងមកនឹងមកសិក្សានៅទីនេះទើបយើងនឹងថាពុទ្ធសាសនាវាទូលំទូលាយមិនថាចំពោះពុទ្ធសាសនានៅខ្មែរយើងទេពុទ្ធសាសនានៅលោកវិញណាចិត្តណាស់ចិត្តប្រទេសណាស់ប្រទេសណយចិត្តបងគឺព្រះអង្គនិមន្តមករៀនព្រះអង្គដែលមកឆ្លងកាត់កម្ពុជាមិនដែលមករៀននៅកម្ពុជាទេអាអាត្មាអត់តាមដែលជួលកម្ពុជាទេអាត្មាមកសពដល់នេះគឺកងយន្តហោះតែម្ដងកងយន្តហោះរំលងតែគណៈកម្ពុជាអត់តាន់ដែលជួកម្ពុជាតែគណៈសួរនោះគណៈចង់ដឹងថាតើកម្ពុជាវិស័យសិក្សាពុទ្ធសាសនានឹងទលំទលាយដូចថៃទេអបតាមមិត្តមានមិត្តខាប់នៅសិក្សានៅទីនោះអាត្មាក៏ស្គាល់ខ្លះដែរនឹងពុទ្ធិកាសិក្សានៅទីនោះគេមិនតាមបានទីចម្រើនដូចនៅថៃទេបើតាមថ្មដូចពីប្រោះការធ្វើវិស័កបូជានៅសាលាមហាចលាលង្កានឹងមាន50ប្រទេសចូលរួមហើយក្នុងនោះមានវិទ្យាធិការលោកក៏មកចូលរួមដែរគឺដឹកគុណយកចេញយាភ័យដឹកគុណគូសភាពលោកក៏មកក៏មុខស្រាប់លោកក៏មានការចំណាប់អារម្មណ៍ថាសង្កត់ដល់ថ្ងៃណាមួយនៅកម្ពុជាមានអ្នកជំនួយដែលអីក៏សាងឲ្យមានស្លាប់ធំដូចគេចឹងនេះបានន័យថាការសិក្សានៅយើងនៅកម្ពុជាគឺមានកម្រិតណាកម្រិតសកលហ្នឹងមែនតើហើយនៅទីនេះគេបង្កើតច្រើនឆ្នាំហើយសាលានេះគឺមានអាយុកាល138ឆ្នាំអូ138ឆ្នាំចឹងហើយគេមានគេឈ្មោះគេមានគ្រឹះមានគេឈ្មោះមួយមួយយើងគណៈអរគុណច្រើនព្រះអង្គដូចជាលើហើយតែព្រះអង្គគណៈចង់ដឹងថាតើគោលបំណងរបស់ព្រះអង្គរៀនចង់រៀនបញ្ចប់ដល់ទៅណាដែរគោលបំណងអាត្មានេះគឺចប់កម្រិតអនុបណ្ឌិតគឺស្មារតីសម្រាប់សិស្សនៃសំខាន់តទៀតពីប្រពន្ធចង់រៀនបន្តស្នាក់បណ្ឌិតទូការបងច្រើនក្នុងមួយវគ្គនោះបានថ្ងៃតែក្នុងមួយធើមហ្នឹងហើយមួយធើមមួយវគ្គនោះប្រហែលខែបងក្នុងមួយវគ្គនេះគឺមាន4ខែ
ឹងមូលហេតុដែលព្រះអង្គចង់បញ្ចប់ត្រឹមឆ្នាំបណ្ឌិតដោយសារតែបញ្ហាថវិកាក៏បញ្ហាថវិកានេះគឺមិនមែនពោលថាស្មារតីអង្គទេគឺស្ទើរតែរាល់អង្គតែម្ដងគឺសម្រាប់និស្សិតខ្មែរយើងមកនឹងមានផលវិបាកចំពោះថវិកាសម្រាប់បងថ្លៃសាលាគឺគ្រប់ផ្នែកទាំងដងផ្នែកបរិញ្ញាផ្នែកអនុបណ្ឌិតនិងផ្នែកបណ្ឌិតបើឆ្លៀតឱកាសនេះដែរថាសូមនិយាយអំពីការសិក្សាអំពីចំបានសិទ្ធិមនុស្សណាបើសូមនិយាយអំពីការបងថ្លៃសាលាបើយន្តយុវពុទ្ធបរិស័ទយើងចំណាប់អារម្មណ៍ឧបត្ថម្ភលោកហើយបានសិក្សារៀនសូត្របន្ថែមរៀននៅស្រុកនៅទៅរៀនក្រៅស្រុកនេះទេឲ្យតែឧបត្ថម្ភលោករៀនលោកៀបខាងផ្លូវលោកណាគឺផ្លូវបតិកផ្លូវជាសេះផ្លូវលោកគឺផ្លូវសកលនេះគឺយើងឧបត្ថម្ភទៅទីចំបានតន្ទានហើយតន្ទាននេះគឺមានធនណាទេគឺសម្រាប់ជំនួយនៅសង្គមរបស់យើងហើយបើយើងខំតែព្យាយាមឧបត្ថម្ភគ្រប់ត្រកសាងនោះគាត់ស្លាពេកក៏សាងស៊ីម៉ងពេកយើងនឹងធ្វើឲ្យតន្ទាននេះគឺមានការគេហៅថាទូចាត់មួយដែរហើយយើងព្យាយាមរកប្រយោជន៍មករៀននេះគឺមកដោយគេថាដោយការតស៊ូព្យាយាមមកដោយចិនតាផងហើយត្រូវតស៊ូព្យាយាមប៉ុន្តែវាខ្វះចំណួយហើយបើប្រៀបធៀបទៅនឹងជាតិសាសន៍គេមានចំណួយគេមានមូលនិធិច្បាស់លាស់ជាងហើយគេមកគេអត់បានបារម្ភដូចជាលោកខ្មែរយើងទេគេមកគេបដិសេធអារម្មណ៍រឿងតែស្រាវជ្រាវនៅទីនេះសម្រាប់ប្រសងខ្មែរយើងមកបារម្ភទាំងការរស់នៅផងបារម្ភទាំងលុយស្លាប់ផងហើយបារម្ភទាំងកន្លែងនេះផងទីប្រយោជន៍វាខ្វះមុខខ្វះក្រោយជាងឲ្យធ្វើឲ្យការសិក្សារបស់យើងវាមិនបានបញ្ចេញគួរបញ្ចេញរួចទៀតរួចជាមួយនឹងគេតែយ៉ាងណាខ្មែរយើងក៏នៅមានវត្តមានបញ្ចេញជាមួយនឹងគេខ្លះដែរវាមិនមែនអត់ទាំងអស់ទេគឺមានខ្លះដែរគណៈអរគុណច្រើនអីដែលគណៈចង់ដឹងគឺព្រះអង្គបានបកស្រាយហើយពីព្រោះយើងឃើញថាប្រសងខ្មែរក្រមខ្លះមករៀនក៏បានចប់ចុងចប់ដើមព្រះអង្គខ្លះក៏មករៀនមិនបានចប់ទេព្រោះបរិញ្ញាឆ្នាំទី2អីចឹងក៏វិលត្រឡប់ទៅវិញភាគច្រើនគឺបញ្ហាថាវិការណាបងប្រជាគុណលោកលោកស្រីបានលឺហើយថាកូនចៅខ្មែរក្រមដែលនិមន្តមករៀនបើប្រៀបធៀបនឹងប្រទេសគេជឿនៅប្រទេសថៃចាំឲ្យកូនទៅរៀនតើឪពុកម្ដាយគេមានផ្ទះអមានឋានមានវិឡាតែសម្រាប់ប្រសងខ្មែរក្រមដែលមករៀននឹងឪពុកម្ដាយផ្ទះជាជាងស្រុកក៏មានមិនចឹងលហេក្លាហាហើយមករៀននឹងអត់មានការឧបត្ថម្ភពីសាលាគុណឲ្យបានដិតដល់ឬអំពីវត្តអារាមអីដែលខ្លួនឯងនឹងរៀននឹងទេគឺត្រូវឪពុកម្ដាយនឹងចំណាយខ្លួនឯងឪពុកចំណាយឪពុកម្ដាយនឹងមិនមែនអ្នកមានដោយប្រទេសគេជឿនលឿនទេហេតុទេក៏ខ្ញុំកណាចង់ដឹងកន្លែងនឹងខ្លាំងណាស់អំពីការដែលហេតុម៉េចបានតែប្រសងខ្មែរក្រមមករៀនហើយស្រាប់តែឈប់កដាលតែអញ្ចឹងឥឡូវបានដឹងហើយគឺបញ្ហាសំខាន់គឺថាវិការព្រះអង្គការសន្តានារបស់កណាសន្តិបស្សនាក៏ដូចជាចង់បញ្ចប់ហើយតើព្រះអង្គមានអីដែលខ្ញុំកណាមិនបានសួរហើយព្រះអង្គចង់មានលើកឡើងទីកណាបងប្អូនអត់ទេឃើញសំណួរនេះគឺតាក់ទងនៅការរស់នៅផងហើយវិជ្ជាការសិក្សាគឺមានគ្រប់អស់ផងអញ្ចឹងកណាសូមបញ្ចប់ណាបងណា
រាជគុណអលលោកស្រីដែលកំពុងតាមដានការផ្សាយរបស់សម្ដែងកម្ពុជាក្រមការសន្ទនារបស់ខ្ញុំជាមួយនឹងបដិជគុណដែលជាប្រធានមូលនិធិពុទ្ធិកាសិក្សាក្មេធរវិទ្យឬហៅថានិស្សិតនិមន្តមកកម្ពុជាពីកម្ពុជាក្រមផ្ទាល់តែម្ដងក៏បានបញ្ចប់ហើយប្រសិនជាមានខុសឆ្គងកន្លែងណាសូមខន្តីអភ័យទោសចំពោះរាជគុណអលលោកស្រីដែលកំពុងតាមដានតាមបាទសូមអរគុណបាទសូមអរគុណ